កាលពីប្រហែលថ្ងៃមុនបងជូក៏បាន chat មកប្រាប់ខ្ញុំថាគាត់បានបើករឿង media នៅក្នុង server Master SMP ទៀតហើយហើយគាត់បានឲ្យខ្ញុំនឹងមកជួយប្រាប់អ្នកគ្នាសម្រាប់អ្នកដែលចង់ធ្វើ media នៅក្នុង server Master SMP ឲ្យបានដឹងចឹងចង់ដឹងថាមានលក្ខខណ្ឌឬមួយក៏ពឹងផ្អែកទៅលើលក្ខខណ្ឌអីគេខ្លះកុំភ្លេចទស្សនាវីដេអូនេះពីដើមរហូតដល់ចប់ទាំងអស់គ្នាតោះចឹងឥឡូវកុំឲ្យខាតពេលវេលាយូរ go to the video and enjoy the video. Let's go. អញ្ចឹងមុននឹងឈានទៅដល់ជំហានដែលអ្នកគ្នាត្រូវធ្វើ topic ដើម្បីជាប់ជា media អ្នកគ្នាត្រូវតែមាន3លក្ខខណ្ឌនេះជាមុនសិនដើម្បីឈានទៅដល់ចំណុចដែលអ្នកគ្នាត្រូវធ្វើ topic ដើម្បីជាប់ជា media អញ្ចឹងលក្ខខណ្ឌទី1បងជូក៏បានប្រាប់ខ្ញុំថាបើសិនជានៅក្នុង platform ដែលអ្នកគ្នាយកមកធ្វើ media នៅក្នុង server Master SMP របស់យើងហ្នឹងផុសពី server ផ្សេងឬមួយក៏និយាយតាក់ទងពី server ផ្សេងគឺ no ហើយយ៉ាអញ្ចឹងមិនត្រូវផុសពី server ផ្សេងឬមួយក៏និយាយពី server ផ្សេងនៅក្នុង platform ដែលអ្នកគ្នាយកមកធ្វើ media នេះទេយ៉ាអញ្ចឹងនេះគឺជាលក្ខខណ្ឌទី1ឥឡូវយើងចូលមកដល់លក្ខខណ្ឌទី2គឺបងជូក៏បាននិយាយថាហាមមានវីដេអូ promote ពី server ដទៃនៅក្នុង platform ដែលអ្នកគ្នាដាក់ពាក្យចូលមកអញ្ចឹងមានន័យថាអឺនៅក្នុង platform ដែលអ្នកគ្នាធ្វើ media នៅក្នុង server Master SMP នេះដាច់ខាតគឺមិនត្រូវ promote ពី server ផ្សេងឬមួយក៏និយាយពី server ផ្សេងឯនោះទេនិយាយទៅដូចតាទី1ដែរប៉ុន្តែគ្រាន់តាទី1តាក់ទងនឹង server ផ្សេងទី2គឺ promote ពី server ផ្សេងយ៉ាអញ្ចឹងនេះគឺជាលក្ខខណ្ឌទី2ឥឡូវយើងចូលមកដល់លក្ខខណ្ឌទី3ដែលជាលក្ខខណ្ឌរៀងសំខាន់ដែរយ៉ាអញ្ចឹងលក្ខខណ្ឌទី3នេះបងឈូបក៏បាននិយាយថាត្រូវជ្រើសរើសពីបងឈូបដោយផ្ទាល់តាក់ទងទៅកាន់ Telegram របស់បងឈូបយ៉ាអញ្ចឹងបើសិនជាអ្នកគ្នាអត់យល់ពីលក្ខខណ្ឌទី3នេះទេចាំខ្ញុំអឺសម្រាយឲ្យអ្នកគ្នារៀងយល់ខ្លះខ្លះទៅអញ្ចឹងមានន័យថាបើមុននឹងពេលដែលអ្នកគ្នាជាប់ជា media ត្រូវតែជ្រើសរើសពីបងឈូបដោយផ្ទាល់ឬមួយក៏មុនអ្នកគ្នាឈានទៅដល់ការធ្វើ topic ដើម្បីជាប់ media អ្នកអ្នកគ្នាគឺត្រូវតែរើសដោយបងឈូបដោយផ្ទាល់តែម្ដងអត់មានអ្នកគ្នារើសផ្សេងពីបងឈូបនេះទេអញ្ចឹងអ្នកគ្នាសង្ឃឹមថាអ្នកគ្នានឹងយល់អញ្ចឹងបើសិនជាអ្នកគ្នាអាចបំពេញទាំង3លក្ខខណ្ឌនឹងបានតើអ្នកគ្នាគូធ្វើមិនទៀតអ្នកគ្នានិយាយថា3លក្ខខណ្ឌហ្នឹងគឺ so easy សម្រាប់ខ្ញុំអញ្ចឹងខ្ញុំគូធ្វើមិនទៀតអញ្ចឹងបើសិនជាអ្នកគ្នាអាចបំពេញទាំង3លក្ខខណ្ឌហ្នឹងបានអ្នកគ្នាអាច chat ទៅកាន់បង Cube បានដោយ QR code គឺខ្ញុំដាក់នៅលើអេក្រង់នឹងឯងអ្នកគ្នាអាច scan ទៅទៅដល់ account Telegram របស់បង Cube ហើយហើយអ្នកគ្នាអាច Hello បងខ្ញុំចង់ធ្វើ media អីចឹងទៅទៅគាត់និយាយតាមដែរអ្នកគ្នានិយាយមួយគាត់ទៅហើយបើសិនជាគាត់ say yes គឺអ្នកគ្នានឹងជាប់ហើយអ្នកគ្នានឹងធ្វើការធ្វើ topic ដើម្បីជាប់ជា media ចឹងទៅហើយបើគាត់ say no គឺអ្នកគ្នាធ្លាក់ហ្នឹងហើយ yeah ហើយហ្នឹងហើយអ្នកគ្នាវីដេអូរបស់យើងក៏ឈានដល់ទីបញ្ចប់ផងដែរចឹងបើសិនជាអ្នកគ្នាពេញចិត្តនៅវីដេអូមួយនេះកុំភ្លេចចុច like ហើយ subscribe មួយមកហើយបើសិនជាអ្នកគ្នាអត់ទាន់បាន join channel Telegram របស់ខ្ញុំទេអាចទៅ join ម្នាក់មួយទៅដោយ link នៅខាងក្រោម comment ឬមួយក៏អាច scan QR code នៅលើនេះក៏បានដែរហើយយ៉ាបើសិនជាអ្នកបាន join រៀងសំណាងដែរដោយសារដល់ពេលខ្ញុំចែក kit ឬមួយក៏មានមិនដឹងអីថ្មីថ្មីអញ្ចឹងណារៀង spoil ប្រាប់មុនអីចឹងទៅយ៉ាអញ្ចឹងវីដេអូរបស់យើងក៏ដល់ទីបញ្ចប់មែនតើអញ្ចឹងអឺ yeah, goodbye, bye bye, see you ជួបគ្នានៅវីដេអូក្រោយទៀត yeah, bye bye.